บาทสุดใดต่างออกนี้งานนี้ยังหนึ่งบทเรียนเพื่อสอนเลยสำหรับประพระในขนมวิสัยเศรษฐกิจให้ยังหนึ่งจับดามเรียนดับบงจิมวินังอัศว์เอระโหดดาวอัศว์ซีจังอัศว์เอดับบงได้ยังตระเรียนคือ abacus ที่ปี abandonment of a trade หรือก็ abandonment of an occupationទី3 abatement ទី4 aberration ហើយនឹងទី5គឺ abeyance okay abeyance អញ្ចឹងពាក្យទី1 abacus ថាពាក្យបវេជនោមមានន័យថាក្បាច់ឬក៏ក្បាច់គិតលេខបុរាណអញ្ចឹងពាក្យនេះបើសិនជាយើងចង់ប្រើជាពហុវចនៈគឺយើងអានថា abaci ឬក៏ abacusis okayចឹងយើងមើលរូបភាពយើងដឹងហើយថាស្អីគេជាក្បាច់គិតលេខបរាណហ្នឹងនេះជាក្បាច់គិតលេខបរាណដែលគេតែងតែប្រើនៅក្នុងប្រទេសចិនយើងមើលនៅក្នុងប្រទេសចិនវាយើងអាចតែឃើញដែរខាងចវាយលោកចវាយស្រុកឬក៏ចវាយក្រុងគាត់គិតលេខគិតអីហ្នឹងគឺគាត់ប្រើក្បាច់គិតលេខឧបករណ៍បែបហ្នឹងអូខេហ្នឹងគេហៅថាabacus okay abacus okay ចឹងយើងទៅបន្តទៀតបាទទី2គឺ abandonment of a trade ឬក៏ abandonment of an occupation មានន័យថាជាការបោះបង់ចោលអ្វីមួយក្នុងនេះបើយើងនិយាយអំពីសេដ្ឋកិច្ចយើងថាជាការបបងចោលមុខជំនួញអ្វីមួយឬក៏ការបបងចោលមុខរបរ occupation okay the abandonment of a trade or an occupation បន្តទៀតគឺពាក្យថា abatement មានន័យថាការបន្ថយ okay ការបន្ថយទាក់ទងទៅនឹងអីគេគឺការបន្ថយទាក់ទងទៅនឹងថ្លៃឬក៏ការបន្ថយពន្ធជាដើមThe action of abating or being abated, ending or subsiding. Okay, subsiding, sorry. ចឹងគេថា this trend show no sign of abatement. មានន័យថានិន្នាការបែបនេះបង្ហាញថាដូចជាពុំមានសញ្ញានៃការកាត់បន្ថយថ្លៃឬក៏កាត់បន្ថយពន្ធឡើយចឹង abatement នៅក្នុងភាសាសេដ្ឋកិច្ចគឺយើងប្រែថាការបន្ថយថ្លៃឬក៏ការបន្ថយពន្ធ aberration number 4មានន័យថាការឃ្លាតពីសភាពធម្មតាកម្រិតខុសគ្នាឬក៏ការភ័ន្តច្រឡំ okay a departure from what is normal usual or expected typically an unwelcome oneThey describe the outbreak of violence in the area as an aberration. ចឹងមានន័យថាជាការកើតឆ្ងាយពីអ្វីដែលជារឿងធម្មតាជារបៀបធម្មតា normal usual ប្រក្រតីឬក៏ expected អ្វីដែលយើងមិនគំទុកនឹងគឺវាកើតឆ្ងាយពីអ្វីមួយនឹង typically an unwelcome one មានន័យថាជាធម្មតាការឃ្លាតឆ្ងាយបែបនេះគឺជារឿងដែលតទៅទៅនឹងអ្វីមួយដែលយើងមិនចង់បានណាយើងមិនចង់បានយើងមិនស្វាគមន៍អានពលក៏ unwelcome ឬក៏ unwanted អញ្ចឹងពួកគេពីពលរនីឬក៏និយាយអំពីការទុះឡើងអំពើសានៅក្នុងតំបន់នោះថាជាការឃ្លាតឆ្ងាយពីអ្វីដែលធ្លាប់ដែលតែខុសពីធម្មតាគេគឺការឃ្លាតឆ្ងាយពីអ្វីមួយដែលធ្លាប់តែកើតឡើងជាធម្មតាចុងក្រោយគេគឺ abeyance មានន័យថាការផ្អាកអ្វីមួយ a state of temporary disuse or suspension មានន័យថាជាសភាពនៃការមិនប្រើប្រាស់ឬក៏ការភួរអ្វីមួយបណ្ដោះអាសន្នណាចឹងគេថា matters were held in abeyance pending further increase បញ្ហាហ្នឹងគឺត្រូវគេទុកឬក៏ផ្អាកមួយឡែកសិនដល់ព្យួរមិនឲ្យមានដល់ព្យួរ
expanding นั่งผิวมันเอาเมนสู้สมนูบรรดาตีเอ๊ะหรือก็ยังท่า goods in abeyance มันในท่าตรงนี้คือมีการตัดตัวเอ๊ะมีการตัดตัวปะตัดตัวสันปัจจุบันในเรียนนี่คือจับแต่ปัจจัยที่ให้ยืนหนึ่งตัวเรียนบรรดาตีเอ๊ะนักน้องวิดโอกร้อยคือวิดโอจัดปี number 5แล้วก็ number 10